សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានវារីជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី9ខែសីហាឆ្នាំ2015នេះរួមមានពលរដ្ឋតវ៉ាឲ្យដោះលែងសកម្មជនបរិស្ថានដែលប្រឆាំងក្រុមហ៊ុនបូមខ្សាច់វៀតណាមលោកកឹមសុខាអំពាវនាវដល់អ្នកជំនាញឲ្យរួមគ្នាដោះស្រាយបញ្ហាព្រំដែន រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ខ្ញុំបាទហួតវុធីសូមជូនព័ត៌មានពុស្ដាថ្មីៗនេះមានប្រភពជាច្រើនបានផ្ដល់ព័ត៌មានផ្សេងៗគ្នាទាក់ទងនឹងរឿងព្រំដែនដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិពិបាកកំណត់ថាប្រភពមួយណាអាចជឿជាក់បាន យ៉ាងណាក៏ដោយបកប្រឆាំងមួយនេះអំពាវនាវដល់អ្នកដែលមានឯកសារទាក់ទងនឹងព្រំដែនត្រូវជម្រាបជូនគណៈបកសង្គ្រោះជាតិដើម្បីធ្វើការសិក្សានិងដោះស្រាយរួមគ្នាឡាយសមៀនរាយការណ៍បន្តមេដឹកនាំគណៈបកសង្គ្រោះជាតិអំពាវនាវដល់អ្នកជំនាញឬអ្នកបច្ចេកទេសដែលមានឯកសារពាក់ព័ន្ធនឹងបញ្ហាព្រំដែនត្រូវរាយការណ៍ជូនគណៈបករបស់ខ្លួនដោយអះអាងថាដើម្បីធ្វើជាមូលដ្ឋានសម្រាប់ការសិក្សាក្នុងការរកដំណោះស្រាយរួមគ្ន
ពីសោតាមរដ្ឋធម្មនុញ្ញកម្ពុជាលោកកឹមសុខាបានអំពាវនាវដល់មន្ត្រីដែលមានជំនាញព្រំដែនដែលមានព័ត៌មានឯកសារនិងមតិយោបល់តកតងនឹងព្រំដែនត្រូវជម្រាបជូនគណៈបកសង្គ្រោះជាតិអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណបញ្ជាក់បន្ថែមថាការប្រមូលព័ត៌មានឬធនធានមនុស្សតកតងនឹងព្រំដែននេះដើម្បីស្វែងរកចំណុចរួមមួយឈានទៅរកការដោះស្រាយបញ្ហារួមគ្នាលោកបន្តថាកន្លងទៅមានប្រភពជាច្រើនដែលបានផ្ដល់ព័ត៌មានផ្
thông thường mà nó ở một thứ ca chỉ một chuyện ở cái ca dương thứ ở miền làm việc ở miền ca từ tuổi khó trời dương tầm mai tầm mồ tiệt na để trang chu ruộng để cái miền bắc thì sao để cái lọc đằng lư để chu đằng cha làm việc phải học cùng đại đôi khi Israel chân nhiều bài chặt chẽ những cái ăn bấy mình qua thế nó không tiền nó cao thế phần này còn là tha ta chăm tiền nhiều bài rồi bỏ rì đặt thập ba nó miền không có đặt na làm bấy bài từ miền ca chu ruộng thì thằng cao សាសនាចារ្យវិជាសាស្ត្រនយោបាយលោករស់រាវុធយល់ថាកម្ពុជាគួរមានការឯកភាពជាមុនសិនមុននឹងទៅតតាំងជាមួយប្រទេសជិតខាងរឿងបញ្ហាព្រំដែនលោកបន្តថារដ្ឋាភិបាលគួរប្រើយន្តការដែលមានស្រាប់ដោយត្រូវប្រមូលធនធានមនុស្សពីគ្រប់និន្នាការនយោបាយនិងស្ថាប័នជាតិជាជាងមានការចាប់ចោលមនុស្សដែលមានចំណេញព្រំដែនតែមិនគ្រប់គ្រងរដ្ឋាភិបាលយើងត្រូវឲ្យទទួលស្គាល់ការឆ្លៃនេះត្រង់ថាគណៈបកប្រឆាំងគឺលោកបានទៅបញ្ហាព្រំដែននេះក
rộng lốp bằng biến lưu và tiên Việt Nam phật mệnh. Phần tay ảnh để chiên đầu ca chặt chọn ní cứ nồng ca cho bật căn về rương tay nhà hát. Anh sẽ thịt nhà, chẳng nên nơi tha rương đồng nọt ra cùng đáng, tụ áo chỗ rũ hút tay áo bấy dương trời tùm đáng nơi cạc tức tầng ọc nìa. Chúng nay nhạc xa chưa bị ca áp hiệp vọt sân cùng, lục càng lấy miền bật sạch thả, rọt thả bị bá, cô bằng càng cân nặng cam mà ca mùi, đòi miền thiệt kỳ chùm rót cho rũm, một bì mình trầy chùm nếch như bọn rọt thả bị bá, nâng ngại chùm nếch một bì xà bán ổn tạ chiếc, đảm bấy thư ca sật xa bì phù mật xa Campuchia, bằng tọt mốt, nâng miền bị thi xa đọc xa chì mùi bật tích chật khẳng. Tại lúc mình chạy thả, rộng nẹ chùm nên chẳng lưu, thơi tay chỉ nẹ chùm nên kháng phản tí, đại ban sật xác phù mùa xa bằng chẳng, chẳng khổng sốc, nâng cài sốc, tiêu ca sật xác tì bằng hà phùm đáy ảnh ảnh miên và sật thiệp. Thì khi dân trời riêng cho mọi miên, rộng nẹ chùm nên kháng phản tí, nhà đề là miên ca sật xa riêng tô phù mùa xa, trần trời chẳng lưu, không ai nào cài sốc. Mà nó đồng sốc hay nâng rô nè, nhìn thấy tất tế chết tầm bây kinh nặng mơ hành chi. Bà tạm được cảm lấy, ca sắc xa rồi bỏ rịch bằng đất sập hiê Campuchia cần lòng tử, nơi mình toán thừa ao xa thừa nạ chún, á chư tục chết bàn tỷ, đòi lục chặt tục thá, sự tha bàn lý, sự thất nơi cao một tháp bị bàn. Cô
cô bình chạy thả, mùi rồi dạy ca trong cõi này, bành hà rộng đán, hạ đôi chìa miên sự phép sẵn sàng tới mình, bằng tòa bì xe mai chạy bật sự phía, rồi bỏ cả nạp bạc xóm đáng xì, trời bàn lộ khôn sáng, bình chìa ai chạp luôn, đòi chào thả, khai dân thị sinh nháp rộng đán Campuchia Việt Nam, ca bì xin nàm một phong rộng bộ đôi chất sắp rộng buồn, trong này đòn nàng riêng cả nạp bạc xung cho bình đặt tạm phụng đáy tiết lõi, bằng tòa bì rột thả phí bá, chạp bình chôn từ các tố, môn trái nâng sự cảm ơn chôn cân nạp bạc và trắng, chuyên đọc rút, khăn ông xâm nông rừng tòa vã, ai bao tiền liền với chiếc thẳng phật tài, khi nhóm lại xa miến, viêu đi phụ nông bình. Các bạn hãy đăng ký kênh để ủng hộ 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 đại ai đã tốt lên như rõ mần trái, rửa rõ mần trái, đại là mần trái tốt nâng ca sản xong bộ đồng yên. Rõ mần trái cực xuống bộ đồng yên lục hiệu canh rật, bàn tràn cháu đòi lực làng thả. Như rõ mần trái nâng rõ mần trái, sự thật nơi cao ông sập hìa, đồ chân này cho bạp ní, mình cớp đơn đọc lời. Căn phía chứa cá rì cá bằng tỏ. រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញារិទ្ធបានចានចោលការលើកឡើងរបស់មន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីដែលបានលើកឡើងថាច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននិងមានអ្នកចុះនយោបាយរដ្ឋមន្ត្រីឬរដ្ឋមន្ត្រីដែលមិនបានផ្តល់ព័ត៌មានដល់អ្នកស្នើសុំលោកខៀវកញ្ញារិទ្ធចានចោលការលើកឡើងនេះក្រោយបន្តិចដែលអនុរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីបានលើកឡើងក្នុងវគ្គបណ្តុះបណ្តាលក្រុមការងារបច្
ីសាកសួរនាយករដ្ឋមន្ត្រីឆ្នោតគឺទទួលជាគុំសុភាស្គៀតកក់ហើយរដ្ឋមន្ត្រីឬរដ្ឋមន្ត្រីណាដែលបានឆ្នោតនៅពេលដែលមាន 30% ដល់លើពី 30% ទៅទទួលប៉ុន្តែសូមនាយករដ្ឋមន្ត្រីឆ្នោតឆ្នោតនាយករដ្ឋមន្ត្រីគឺមានខែកន្លែងសូមពិនិត្យម្ដងវិញទីមួយយើងមានសេចក្ដីប្រកាសរួមរបៀបក្នុងព័ត៌មាននិងក្រសួងអភិវឌ្ឍន៍ទីពីរគឺស្ថាប័នព្រះពិសិដ្ឋទទួលព័ត៌មានយើងនិយាយពីការយកអំព័ត៌មានចឹងគឺយើងសួរយើងសួរទៅការយកអំព័ត៌មានមន្ត្រីព័ត៌មានមិនឆ្លើយគឺត្រូវទៅអនុរដ្ឋលេខាធិការនិងជាសមាជិកក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីលោកសៀមម៉ៅបានមានប្រសាសន៍ថាក្នុងប្រទេសលទ្ធិប្រជាធិបតេយ្យមានច្បាប់ស្តីពិសេសទទួលបានព័ត៌មានដែលកំពុងស្ថិតក្នុងការធ្វើសេចក្តីព្រាងនេះនឹងដាក់ទោសទណ្ឌមិនថាតែនាយករដ្ឋមន្ត្រីឬរដ្ឋមន្ត្រីដែលមិនឆ្លើយតបនឹងសំណួររបស់អ្នកកសែតឬប្រជាពលរដ្ឋដែលស្នើសុំព័ត៌មានយើងបានប្រកាសជាស្រេចហើយនៅគោលការណ៍ដែលថាតើបុគ្គលណាមួយឬក៏មន្ត្រីសាធារណៈរាប់ទាំងនាយករដ្ឋមន្ត្រីផងបើសិនថាក្នុងករណីមិនឆ្លើយតបនឹងត្រូវមានទោសបណ្ណានោះគឺយើងបានប្រកាសទៅមួយហើយគឺគេហៅថាគោលការណ៍បញ្ឆោតបកគេចាត់ទុកថាទទួលបាននៅការយល់ព្រមផ្ដល់ព័ត៌មានអត់ទេពីព្រោះថានីតិវិធីគឺនៅក្នុងច្បាប់ហ្នឹងដូចខ្ញុំបានជម្រាបកាលពីម្សិលមិញហើយនីតិវិធីនៃការតាក់តែងច្បាប់ហ្នឹងគេចែកជាចម្ពោះនីមួយនីមួយអញ្ចឹងនៅក្នុងចម្ពោះទី5ហ្នឹងគឺយើងចែកពីនីតិវិធីនៃការស្នើសុំព័ត៌មានបើតាមលោកខៀវកញ្ញារិទ្ធបន្ថែមថាច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដែលត្រូវតាមបញ្ចប់សេចក្តីពីនេះនឹងជួយឲ្យអ្នកសារព័ត៌មានក៏ដូចជាប្រជាជនទូទៅអាចទទួលបានព័ត៌មានដល់ពួកគេចង់ដឹងពីស្ថាប័នសាធារណៈទោះជាយ៉ាងណាលោកមិនបានបញ្ជាក់ពីពេលវេលាដែលអាចបញ្ចប់បាននៅឡើយទេដោយសារការពិភាក្សាសម្រាប់ការតាក់តែងនេះហាក់មានភាពស្មុគស្មាញនិងត្រូវការពេលវេលាសម្រាប់ពិភាក្សាកាន់តែច្រើនពីគ្រប់ភាគីដែលពាក់ព័ន្ធនាងខ្ញុំកាន់វិជ្ជា VOD ភ្នំពេញលោកនេះអាចស្ដាប់ព័ត៌មាន VOD រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យចាប់ពីម៉ោង12ដល់ម៉ោង 12:30 នាទីថ្ងៃត្រង់តាមរយៈវិទ្យុសារិកា FM 106.5 រាជធានីភ្នំពេញវិទ្យុ FM 95.5 ខេត្តសៀមរាបវិទ្យុគិរីដងរែក FM 90.25 ខេត្តឧត្តរមានជ័យវិទ្យុគិរីបូកគោ FM 98.25 ខេត្តកំពតវិទ្យុព្រះនរាយ FM 105.75 ខេត្តបាត់ដំបងនិងវិទ្យុកំពង់ចាម FM 99.70 ខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី19សីហានេះប្រជាសហគមន៍ប្រមាណ100នាក់ដែលភាគច្រើនជាស្ត្រីនៅក្នុងខេត្តកោះកុងនាំគ្នាតវ៉ានៅមុខពន្ធនាគារខេត្តនេះដើម្បីស្នើឲ្យមានការដោះលែងសកម្មជនបរិស្ថាន3រូបតែពួកគេត្រូវបានចាប់ខ្លួនបន្ទាប់ពីតវ៉ាប្រឆាំងនឹងក្រុមហ៊ុនបូមខ្សាច់របស់វៀតណាមយុវជនទាំង3នោះគឺលោកម៉ាន់ម៉ាឡាសំតោសលោកសាន់ម៉ាឡាលោកត្រីសុវិគានិងលោកយឿនឌីនិតជាសមាជិកអង្គការមេដាធម្មជាតិដែលអង្គការនេះដឹកនាំដោយលោកអាឡិចកាលពីមិនទាន់បណ្ដឹងចេញពីកម្ពុជាសានសេរីកាបន្តសម័យដល់លេខ3ណាមកវិញពួកគាត់ធ្វើឲ្យណាពួកគាត់ធ្វើទេ
ការតវ៉ាដោះលែងសកម្មជនបរិស្ថាននេះធ្វើឡើងនៅពេលដែលចៅក្រមតឡាការខេត្តកោះកុងធ្វើការស៊ើបសួរនៅក្នុងពន្ធនាគារលើសកម្មជនទាំង3ដែលត្រូវបានគេចាប់ខ្លួនអ្នកនាងជីជីជាអ្នកស្ម័គ្រចិត្តសហគមន៍ដែលបានចូលរួមក្នុងការតវ៉ានេះដែរបានប្រាប់ថា អញ្ញាធិបតីព្យាយាមរារាំងពួកគាត់មិនឲ្យមកតវ៉ាពួកគាត់ក៏ដាក់ពាក្យដាក់លែងអញ្ចឹងទឹកបីអ្នកហ្នឹងតែអញ្ញាធិបតីព្យាយាមមកសង្កត់ពន្ធរបស់គាត់ស្រែកជ័យពោះស្រែកទីមទីដាស់លែងអញ្ចឹងបងគេយកលែងថាវារំខានកន្លែងគេអញ្ចឹងមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តកោះកុងលោកងៀបសំអឿនបានថ្លែងថាប្រជាជនមានសិទ្ធិធ្វើការតវ៉ាទាមទារនៅអ្វីដែលពួកគាត់ចង់បានហើយប្រជាពលរដ
ពីបញ្ហាអន្តរជាតិដែលកំពុងបង្កឡើងដោយសារទាមទារដោយគ្មានបញ្ហាដែលត្រូវចោទថាអភិជីវរដ្ឋត្រូវតតវ៉ានៅនៅតតវ៉ានៅនឹងថានឹងជាសឹកខ្វល់ខ្វល់វីអូឌីមិនអាចសុំការបំភ្លឺពីចៅក្រមស៊ើបសួរលោកស៊ុនដាវីដែលកាន់សំណុំរឿងសកម្មជនបដិថានេះបានទេនៅព្រឹកថ្ងៃទី15ខែសីហាដែលទូរស័ព្ទចូលតែគ្មានអ្នកទទួលសមត្ថកិច្ចខេត្តកោះកុងបានចាប់ខ្លួនសកម្មជនអង្គការមេដាធម្មជាតិចំនួន 3 នាក់បន្ទាប់ពីមានការកោះហៅឲ្យចូលបំភ្លឺចំនួន2លើកក៏ប៉ុន្តែសកម្មជនទាំងនោះមិនបានធ្វើតាមការកោះហៅនោះទេដោយលើកឡើងថាពួកគេមិនបានធ្វើអ្វីខុសច្បាប់នោះឡើយ យោងតាមសេចក្តីប្រកាសចេញថ្ងៃទី18ខែសីហារបស់សាលាខេត្តកោះកុងការចាប់ខ្លួនរបស់សកម្មជនទាំង3គឺធ្វើឡើងតាមការប្តឹងរបស់ក្រុមហ៊ុនបងខ្សាច់និងអាជ្ញាធរ ដែលបានដឹងតាំងពីចោទយុវជនទាំងនោះថាបានធ្វើសកម្មភាពបំផុសបំផុលឲ្យមានការតវ៉ាប្រឆាំងនឹងការបងខ្សាច់របស់ក្រុមហ៊ុន Direct Access ដែលអាជ្ញាធរអះអាងថាជាក្រុមហ៊ុនស្របច្បាប់ទទួលអាជ្ញាបានពីក្រសួងរ៉ែនិងធម្មពលក៏ប៉ុន្តែសកម្មជនបរិស្ថានទាំងនោះបានតវ៉ាយ៉ាងខ្លាំងប្រឆាំងនឹងក្រុមបងខ្សាច់របស់វៀតណាមចំនួន 2 នៅក្នុងខេត្តកោះកុងដែលអះអាងថាការបងខ្សាច់នោះធ្វើឲ្យខូចបរិស្ថាន មន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកអិនកុងចិត្តបានបញ្យល់ថាការចោទប្រកាន់របស់តឡាការគឺធ្វើឡើងដើម្បីបំបាក់ស្មារតីនៃការតវ៉ារបស់យុវជនប្រឆាំងនឹងការបងខ្សាច់របស់ក្រុមហ៊ុនវៀតណាមប៉ុន្តែអ្នកនាំពាក្យក្រសួងរដ្ឋធម្មពលលោកមេងសាធិរាបានបញ្ជាក់ប្រាប់ សកម្មជនព្រៃឈើនៅខេត្តព្រះវិហារបានចោះល្បាតព្រៃរយៈពេល6ថ្ងៃដោយចាប់បានម៉ាស៊ីនអាឈើបានចំនួន2គ្រឿងរួចដុតកំទេចចោលពួកគេចោទថាបទល្មើសព្រៃឈើនៅតែបន្តកើតឡើងដោយសារមន្ត្រីពាក់ព័ន្ធទទួលសំណូកពីក្រុមជនល្មើសតែមន្ត្រីជំនាញបដិសេធការចោទប្រកាន់នេះលោកបូសាវីរីកា ប្រជាសហគមន៍ជនជាតិដើមភាគតិចគួយនៅស្រុកត្បែងមានជ័យខេត្តព្រះវិហារអះអាងថាបទល្មើសការបំផ្លាញព្រៃឈើនៅតំបន់ព្រៃកាពីបន្តកើតឡើងគួរឲ្យព្រួយបារម្ភដោយពួកគេចោទថាសមត្ថកិច្ចជំនាញទទួលសំណងពីបទល្មើសនេះការលើកឡើងនេះបន្ទាប់ពីប្រជាសហគមន៍ជាង 10 នាក់ចុះល្បាតព្រៃឈើរយៈពេល6ថ្ងៃចាប់ពីថ្ងៃទី12ដល់ថ្ងៃទី15ខែសីហាឆ្នាំ2015នេះដោយចាប់បានម៉ាស៊ីនអាឈើចំនួន 2 គ្រឿងរួចដុតកំទេចចោលមន្ត្រីអង្គការពលកខ្មែរនិងជាជនជាតិដើមភាគតិចគួយ ដែលជួលបាតព្រៃនោះលោកលួតសាំងប្រាប់វីអូឌីនៅថ្ងៃនេះថាបទល្មើសព្រៃឈើនៅតំបន់ព្រៃកាពីនៃព្រៃប្រកាកំពុងកើតមានគួរឲ្យព្រួយបារម្ភលោកចៅខាមន្ត្រីរដ្ឋបាលព្រៃឈើនិងបរិស្ថានខុបខិតជាមួយអ្នករកស៊ីកាប់ឈើនៅតំបន់នោះដែលទទួលសំណូកក្នុងមួយខែចាប់ពី 10,000 ដុល្លារអាចដល់ច្រើនទៅដល់ហ្នឹងគឺអាចរកតាមពិបាកគាត់ឲ្យទៅយកទឹកដាក់ហ្នឹងចិត្តចូលរដ្ឋបាលព្រៃឈើនិងបរិស្ថានយើងបរិស្ថានបានចុះទៅប្រក្រាបបទល្មើសគាត់ឲ្យទេជច្រើនយើងមើលទៅតែគាត់ចាប់យកទៅលុយនៅក្នុងភូមិយកទៅលុយនៅក្នុងភូមិមិនតែនៅក្នុងព្រៃហ្នឹងគឺឲ្យអាចជាអនាធិបតេយ្យច្រើនមិនតែគេឲ្យឈ្មោះអាចអញ្ចឹងគេអត់ក្នុងមួយខែគេបងឲ្យ 10,000 ទៅ 20,000 ស្មើឲ្យប៉លីសដូ
ប្រជាសហគមន៍រូបទៀតអ្នកស្រីសង្សាមអះអាងថានៅពេលដឹងថាសហគមន៍ជលបាតការពារព្រៃឈើនៅព្រៃព្រះរកានេះគឺសមត្ថកិច្ចផ្ដល់ដំណឹងដល់ជលមឺសជំនុនឲ្យផ្អាកសកម្មភាពនោះអ្នកស្រីបន្តថាដើមច្បាស់រាប់រយដើមដែលជនជាតិដើមភាគតិចគួយអាស្រ័យផលនៅព្រៃការពារព្រៃព្រះរកានោះក៏ត្រូវបានជនល្មើសកាប់បំផ្លាញដែរអ្នកស្រីអំពាវនាវដល់មន្ត្រីជំនាញនិងស្ថាប័នពាក់ព័ន្ធជួយការពារព្រៃឈើនៅព្រៃព្រះរកានេះឲ្យមានប្
ំជាទឹកជាចុងហើយសាច់ត្រីតូចតូចគ្រប់ត្រីបកាសត្វបរាមានតែក្នុងត្រីព្រះរាជានៅទាំងអស់ព្រះចាបើពួកខ្ញុំបាត់បង់ត្រីនោះទៀតគឺថាជីវភាពរបស់នៅបងប្អូនក៏ដណ្ដាប់ទេជាពិសេសគឺដំរបស់ជាប់ទឹកគឺសំខាន់ផងករណីនេះនាយករដ្ឋបាលព្រៃឈើខេត្តព្រះវិហារលោកអ៊ិតភូមរៈបានច្រានចោលការចាត់ប្រកាសនោះហើយលោកចំអឲ្យសហគមន៍ជនជាតិដើមភាគតិចគួយវិញថាមិនបានការពារព្រៃឈើដោយមន្ត្រីជំនាញរបស់លោកឡើយអត់ទេជាការរឿងទៅទៀតបងឯងដឹងស្អីបើការធ្វើព្រៃឈើដាក់ចាប់គុំមកពីណាមកគុំណាដោយណាទៅទៅអត់លើដែរទេពួកខ្ញុំពឹងយកមនុស្សដាក់គុំទេណាពាក់ព័ន្ធមន្ត្រីខ្ញុំមកសំណងយកទៅខ្ញុំទទួលយកតែប៉ុណ្្នឹងមកណាឥឡូវបងឯងអត់ទេខ្ញុំយកជើងដាក់អត់ឆ្ងាយទៅដល់ឡើយខ្ញុំខ្ញុំមកទទួលតាហ៊ានគេដល់ប៉ូលីសគេដល់គេអន់គេដល់មេតែគេដល់ការតាមឲ្យបាបញ្ជីញ៉ៃបើញ៉ៃទៅពាក់ព័ន្ធទៀតខ្ញុំមកទទួលបានទេពួកខ្ញុំមន្ត្រីអង្គការពលកខ្មែរបានដឹងថាព្រៃព្រះរកាជាព្រៃធំបន្ទាប់ពីព្រៃឡង់មានទំហំជាង 96,000 ហិកតាដែលមានពលរដ្ឋអាស្រ័យផលអនុផលព្រៃឈើចំនួន21ភូមិស្មើនឹង9ឃុំឋិតនៅស្រុក3រួមមានស្រុកត្បែងមានជ័យស្រុកជួមខ្សានិងស្រុកឆែបខ្ញុំបូសវី VOD រាយការណ៍ពីខេត្តសៀមរាបលោកអ្នកនាងយើងសូមបញ្ចប់ព័ត៌មានជាតែប៉ុណ្ណេះហើយបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានវិភាគរបស់លោកពៅមេតាស្ដីអំពីអំណាចបកនិងអំណាចរដ្ឋក្នុងការដឹកនាំសង្គម VOD ព័ត៌មានឯករាជ្យលោកនួនបូរិនជាអ្នកជំនាញជួនព័ត៌មានអន្តរជាតិការបោះឆ្នោតនៅប្រទេសស្រីលង្កាគឺជាការបញ្ចប់អតីតកាលនៃឥទ្ធិពលរបស់លោកមហិន្ទារាជាបសិកការបោះឆ្នោតសភានៅក្នុងប្រទេសស្រីលង្កាកាលពីថ្ងៃច័ន្ទបានបង្កើតឲ្យមានសភាសម្លេងភាគច្រើនដែលជាការធ្វើឲ្យរៀបថយនៃការប៉ុនប៉ងរបស់អតីតប្រធានាធិបតីរាជាបសិកចង់កាន់អំណាចឡើងវិញគណៈក្រុមចម្រុះដឹកនាំដោយលោករ៉ានីវិក្រមសិង្ហបានខ្លាយជាក្រុមគណៈបកនយោបាយធំជាងគេតាមរយៈលទ្ធផលបោះឆ្នោតនេះគណៈបករបស់លោកនាយករដ្ឋមន្ត្រីវិក្រមសិង្ហគឺគណៈបកសម្ព័ន្ធជាតិរួមរំបានបញ្ចប់នៅអតីតកាលរបស់គណៈបកសម្ព័ន្ធសេរីភាពរួមរំប្រជាជនរបស់លោករយ៉ាប៉ាសេយោងតាមលទ្ធផលការបោះឆ្នោតគណៈបករបស់នាយករដ្ឋមន្ត្រីវិក្រមសិង្ហទទួលបាន106អាសនៈគណៈបក UPSA របស់លោករយ៉ាប៉ាសេកទទួលបាន95អាសនៈនិងគណៈបកតូចតូច3ទៀតទទួលបាន24អាសនៈនៃអាសនៈសរុប225ផ្អែកតាមលទ្ធផលនេះលោកវិក្រមសិង្ហមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបង្កើតរដ្ឋាភិបាលចម្រុះជាមួយសម្ព័ន្ធភាពរបស់លោកពីគណៈបកទីដូចជាគណៈបកសម្ព័ន្ធជាតាមិលដែលទទួលបាន16អាសនៈនិងគណៈបកឆ្វេងនិយមទទួលបានអាសនៈការបោះឆ្នោតពីនេះត្រូវបានមើលឃើញជាទូទៅថាជាការបោះប្រជាមតិមួយលើប្រជាប្រិយភាពរបស់លោករយ៉ាប៉ាសេកប្រកខ្លាំងស្រីលង្កាទទួលស្គាល់បរាជ័យរបស់ខ្លួនលោករយ៉ាប៉ាសេកបានប្រកាសទទួលយកបរាជ័យរបស់លោកគឺភ្លាមភ្លាមនៅពេលដែលការចាប់ផ្ដើមរាប់សន្លឹកឆ្នោតធ្វើឡើងកាលពីព្រឹកថ្ងៃគីលោកបានប្រាប់ទីភ្នាក់ងារសារព័ត៌មានអេសភីថាលោកពិតជាចាញ់ឆ្នោតលោកមានប្រសាសន៍ដូចនេះថាក្តីសុបិនរបស់ខ្ញុំចង់ខ្លាយជានាយករដ្ឋមន្ត្រីគឺហោះហើរបាត់ហើយដែលខ្ញុំពិតជាទទួលស្គាល់ការចាញ់នេះយើងពិតជាចាញ់ការប្រយុទ្ធដ៏ល្អនេះលោករាយាប៉ាសេកបន្តថាយើងបានឈ្នះចំនួន8ស្រុកហើយគណៈបកជាតិរួមរំ UNP បានឈ្នះ11ស្រុកគឺមានន័យថាយើងចាញ់គេហៅនេះជាការប្រយុទ្ធមួយដ៏លំបាកអតីតប្រកខ្លាំងនៃប្រទេសស្រីលង្កាទទួលស្គាល់បរាជ័យរបស់ខ្លួនដោយចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតសភាកាលពីថ្ងៃច័ន្ទម្សិលមិញបន្ទាប់ពីលោកស៊ីជៀនប៉ុនប៉ងយកអំណាចរដ្ឋមកវិញគឺរយៈពេលប្រមាណខែប៉ុណ្ណោះគណៈលោកត្រូវបានប្តូររំលំពីអំណាចក្នុងឋានៈជាប្រធានាធិបតីតាមរយៈការបោះឆ្នោតប្រធានាធិបតីកាលពីខែមករាឆ្នាំ2015នៅក្នុងការបោះឆ្នោតសភាអាណត្តិទី14កាលពីឆ្នាំ2010គណៈបកសម្ព័ន្ធសេរីភាពរួមប្រជាជន UPSA របស់លោករ
ជាជំនះភ្លុកទឹកភ្លុកដីគឺបានរយសៃសបុនអាសនៈតែសម្រាប់ពេលនេះនេះជាការចាញ់ឆ្នោតលើកទី2របស់បរិខ្លាំងរយៈប៉ាសេដែលនៅក្នុងការបោះឆ្នោតប្រធានាធិបតីខែមករាឆ្នាំ2015លោកក៏បានចាញ់ឆ្នោតផងដែរលូវីក្រាំស៊ីងថាលទ្ធផលបោះឆ្នោតគឺការចេញពីកម្លាំងសាមគ្គីជាតិលូវីក្រាំស៊ីងជាបេក្ខជននាយករដ្ឋមន្ត្រីមានប្រសាសន៍ដូចនេះថាសម្ដីភាគច្រើននៃប្រជាជនគឺបានបោះឆ្នោតដើម្បី សាមគ្គីគ្នាគឺដោយបដិវត្តន៍ថ្ងៃទី8មករាហើយឥឡូវនេះវាលែងមានការបែងចែកអ្នកឈ្នះនិងអ្នកចាញ់សម្រាប់យើងចាំបាច់រួមរុំគ្នាជាគ្រួសារតែមួយដើម្បីបង្កើតវប្បធម៌នយោបាយថ្មីមួយនៅក្នុងប្រទេសនេះទោះជាយ៉ាងណាលោករាយាប្រសេខ្លាយជាអ្នកតំណាងរាស្ត្រប៉ុន្តែបើតាមលទ្ធផលនៃការបោះឆ្នោតលោកខ្លាយជាផ្នែកមួយនៃគណៈបព្វប្រឆាំងវិញម្ដង ពីប្រទេសភូមាមានរំងំគណៈបព្វប្រឆាំងនៅប្រទេសភូមាលោកស្រីអង្សានសុជីបានហៅការបណ្ដឹងលោកស្វេម៉ាន់ពីប្រធានគណៈបកកណ្ដាលរបស់ពួកយោធាថាជាការបំផ្លាញដំណើរការប្រជាធិបតេយ្យផ្ទៃក្នុងបកលោកស្រីអង្សានសុជីជាលិភីនូបែលសន្តិភាពបានប្រាប់អ្នកសារព័ត៌មាននៅទីក្រុងណៃភីដៅកាលពីថ្ងៃម្សិលមិញថាវាដូចជាប្រតិការមួយកើតឡើងនៅពាក់កណ្ដាលយប់ហើយប្រតិការនេះមិនដូចដែលអ្នករំពឹងទុកនោះទេគឺវាមិនបានកើតចេញពីប្រជាធិបតេយ្
ដែលនៅតែជាប្រធានរដ្ឋសភាត្រូវបានដកហូតអំណាចពីប្រធានបកដោយប្រធានាធិបតីថេនសិននៅក្នុងចំនួននយោបាយមួយកាលពីសប្ដាហ៍មុននេះគឺប្រមាណខែប៉ុណ្ណោះមុនការបោះឆ្នោតសភាចូលមកដល់ការពិភាក្សានោះលោកស្រីអងសានស៊ូជីត្រូវបានរៀបការមកថាបានជួបគ្នាហើយនិយាយអំពីការវិវត្តនយោបាយក្រោយការបោះឆ្នោតប៉ុន្តែមានការរំពឹងទុកថាអេសរ៉ាជិនតាំងពីនេះបានជជែកគ្នាអំពីគោលបំណងនៃការចង់សម្ព័ន្ធភាពខាងនយោបាយជាមួយគ្នា នៅក្នុងសង្គមប្រជាធិបតេយ្យនិងសង្គមប្រកាន់របបកុម្មុយនីសុទ្ធតែមានគណៈបកជាអ្នកដឹកនាំរដ្ឋដូចគ្នាគ្រាន់តែថានៅក្នុងសង្គមប្រជាធិបតេយ្យមានគណៈបកច្រើនចំណែកនៅសង្គមកុម្មុយនីមានគណៈបកតែមួយតទៅនេះសូមស្ដាប់បទវិភាគរបស់លោកពៅមេត្តាស្ដីពីអំណាចបកនិងអំណាចរដ្ឋនៅក្នុងសង្គម នៅក្នុងខ្លឹមសារនៃច្បាប់កម្ពុជាស្ដីពីគណៈបកនយោបាយនៅឆ្នាំ 1997 បានឲ្យនិយមន័យថាគណៈបកនយោបាយគឺជាក្រុមមនុស្សដែលមានគំនិតនិងឆន្ទៈស្របគ្នាហើយរួមគ្នាដោយស្ម័គ្រចិត្តតាមកិច្ចសន្យាបង្កើតអង្គការមួយដែលមានលក្ខណៈអចិន្ត្រៃយ៍និងស្វ័យភាពដើម្បីចូលរួមក្នុងឆាកនយោបាយជាតិតាមរបបប្រជាធិបតេយ្យសេរីពហុបក្ស ដោយការបោះឆ្នោតសេរីនិងយុត្តិធម៌ស្របទៅតាមការកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ពាក់ព័ន្ធជាធរមាននៅក្នុងសង្គមប្រជាធិបតេយ្យគណៈបកនយោបាយតែងចូលរួមប្រគល់ប្រជែងជាមួយគណៈបកផ្សេងៗឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យដើម្បីមានឱកាសដឹកនាំរដ្ឋការបោះឆ្នោតធ្វើទៅតាមអាណត្តិនីមួយៗតែមានចែងនៅក្នុងច្បាប់រដ្ឋដូចជាប្រកាសកំណត់រយៈពេល4ឆ្នាំ5ឆ្នាំឬ6ឆ្នាំជាដើម ចំណែកបកនៅក្នុងសង្គមកុម្មុយនីសវិញគឺមានបកតែមួយហើយក្រុមផ្សេងៗដែលមានឆន្ទៈផ្ទុយអាចប្រឈមទៅនឹងការបង្ក្រាបឬកម្ចាត់ចោលបកនៅក្នុងរបបកុម្មុយនីសគេជ្រើសរើសអ្នកមានគុណសម្បត្តិឲ្យដឹកនាំដោយនៅក្នុងប្រទេសខ្លះមានការផ្លាស់ប្តូរមេដឹកនាំដោយជ្រើសរើសឯកសារជននៅក្នុងបកក្នុងរយៈពេល 10 ឆ្នាំម្ដងដូចជានៅក្នុងប្រទេសចិនឬវៀតណាមតែនៅក្នុងប្រទេសខ្លះទៀត គឺមេដឹកនាំត្រូវដឹកនាំអស់មួយជីវិតឬដឹកនាំតពូជតកូនតចៅដូចនៅកូរ៉េខាងជើងជាដើមសាស្ត្រាចារ្យផ្នែកទំនាក់ទំនងអន្តរជាតិលោកសាមិនចំរានជ័យបកស្រាយថាគណៈបកនៅក្នុងសង្គមប្រជាធិបតេយ្យមានអំណាចតូចជាងអំណាចរដ្ឋតែនៅក្នុងសង្គមកុម្មុយនីសគណៈបកមានអំណាចធំជាងអំណាចរដ្ឋ
đôi chi nơi chân là được Việt Nam ấy khi mình cứ đây mỗi chị tha bạn cứ chịu rót rót cứ chịu tạt nhưng nơi tha bạn cứ chịu nhận chắc chay miên ỏng nái không con không crom từ lứa rót đèn ngủ vận tải tuy từ bên nước nông thôn công từ chia thành tập tái bạn mình men chịu rót thì hỏi rót không mình men chịu tạt tái tạt bị con tai chia nè xin chú đám bay mà chui không crom mưa thay là ta rót tai từ lòng tai bạn mình men chỉ mà chặt bỏ rót thì tự chỉ mà chặt bỏ phải ในขนมปฏิปรกันระบบปรเจียสปไตมวยจำนวนเกี่ยวกับการฉบับดำใบกำหนดอนัตเมตงอมปีมวยหรือปีอนันต์โดยยินในฟิลิปปินส์ในสหรัฐอเมริกาบรังหรืออังเลจิดาดำใบกัดบันทอยอำนาจบุกโกลในขนมปะหนึ่งอำนาจปะในขนมรอดเนสไรคิวปีกาอภิวัตสังกุมลูกเมียนีเมียนตสัตแห่กาหนาปะเมียนอำนาจคลังเชียนเตโรบุกโกลได้เมียนอำนาจได้หมกเปนุสถาบันจุ่มหนิงนังจิบับนังจกสอยหายการดอสไลปัญหาเนียเนียในขนมสังคุ้มก็มันเซอร์เมียนตัวสุดจะเพียบได้โยบายในการติดตั้งขณะการตั้งในมินโตสนาตรังไตรดอกไม้เบียดตู้โจไตรดอกไหลเบชูซานยมหลังจากที่เพื่อเอาอ่ะรับเทียนของการออกสายในเรื่องมวยมวยนั่นคือแบบบ้าดอกจริงจังดอกตามเยอะปะเราจบตรงเมื่อที่มินตู้มินครูซานนั่นจังกับทอยวิ่งดอกดูยืนคลายจึงทำมันคูนตกที่บันไดเกตตกลงดอกบุญบันชนามดอกดูยังไงเนาะในขนมประเทศมวยกาณาเมตุนอมได้บังฮันอธิปุลระบอกขลุ่นเจียมนุได้คลางนุสถาบันรอดเนียเนียหนึ่งจกซอยอำนาจนงกาบมเป็นกางเงี้ยจมในสถาบันไอกริกกบัดบองพิมไอกริกระบอกขลุ่นอธิปุลในปะปู่หรือบุกโกลคลังเฟอร์ออยมนตรีจุ่มหนิงมันเฮียนเฟอร์กาเตตามุกจุ่มหนิงหรืออานวอตเตตามเพลย์ฉบับคืออานวอตใต้เตลโกลกาหรือบัญชีบุกโกลได้บรรดาลอยปัญหาการมีแรงกันไต่ฉันจำนายตุลาการมันไอทเวกาบ่มฟิงสิกไดเซคลีนโรคยุติทัวระบบประจีปรอดบานตีลูกสามัญจำรานจีเมื่อเคยปีพอริบะในอำนาจปะทมเชียงอำนาจรอดในขนงสังกุมประจีทปไตนุคือเฟื่อออยมนตรีบัดบองอโมเนสิกาจิตคือกระแตบ่มปราบปะการแบ่งยินกลุ่มนัดท่าอำนาจปะสำคัญอำนาจปะสำคัญจีนมันให้ได้ฟื้นเอาไปในโยบายกันอ่อนนั้นมีในทางโยชน์โยกฝ่ายต้องใช้ใต้ขณะดึงลงปะได้ฟื้นเอาไปขึ้นใต้ปีเรื่องที่ให้ท่าปะอันปะเก๋นะมันปะอันคือมันต่อลำไส้เอาอย่างนั้นลูกในยุโรปมันตรีคนใส่ได้สัตว์เล็กน้องลำไส้เชี่ยในยุโรปมันตรีเชี่ยสามสับชาหมกนี้แตงใจสันแตงกาปลุยบรมเชี่ยบรรโตบรรโตท่านในเปน่ามุ่ยได้เอารูปลูกตื้อคือเอมีนเนี่ยมีนสมัติผิบได้อาจเป็นเชี่ยกำลังรวมบ้านคือกำลังประดับอบทหนึ่งมันตรีสีเวลลูกก็ทรบเลือกลางได้แถ่เปน่ามุ่ยได้คณะปะประชาชนกัมพูชีระบอบลูกจังกาบอชนาวนุให้คณะปะสิงลางการอำนาจอาจนั่งบงกอจะลาจอลในขนมสังคมเชี่ยเหมือนแขนลูกสามัญจำรานใจเลือกลางแถ่ไม่ดึกหน่อมได้ดำกอลอำนาจปะทุ่มหัวให้เหมือนบ้านเรียบจอมประปอนมุ่ยได้ทีเนียปีเศรษฐกิจในขนมสังคมบ้านเวียงไงนู้มันแมนจีเมตักหน่อมได้คลั่งหนุกตีกระทำสันใดจังอ้อนั้นคือที่สันใดในจอมบัญญัติทำถนัดดักน้อมสอบไงนั้นคือที่ถนัดดักน้อมได้บัญญัติตู้ถนัดไปเวียงไงแต่ได้บัญญัติยงเย็นจังยี่นี้กระโดดเส้นที่ควอตดังค่าออกที่ควอเตอร์ประเทศจีนนั้นอาจมีสงครามให้บางสิ่งก่อนเหมือนพร้อมรีบจอมต่อปอนมวยดำไปถึงนี้นั้นสกปรกจะทิ้งเมียสังคมคอยที่ควอตออกเสียงนะหรือก็คอยปีกวัดสวัสดิ์โดยกดดันค่ะมีปัญหาหนึ่งในการไหลแนววิทย์ทรบลึกลางแถะดามหายในอำนาจปะได้คลั่งเชียงอำนาจรอดในขนมสังคมประเทศทวีตไต่โดยขมิ้นประปอนกรุบกรองจมานล้อหนังอาเชียนตะลบปะปูนยมกรูซาในยมกันแต่คลั่งอำนาจฉบับหนึ่งอำนาจระบบสถาบันจุ่มเลี้ยงจกสาวปัญหาตุกงวอลระบบประเทศปลอดดอกสไลมันมีนตัวสุดทิพหรือดอกสายอ้อยประชีพรอดมันบานบรรดาอ้อยพรอดรู้หนึ่งเตียงเอาพิบอายุติทอนุจีแฮดเพื่ออ้อยอำนาจในการดักนอมนุมันเรื่องหม่อมหายงี้หนึ่งดูลโรลุ่มตื่นวิ่งพยมเปิมเมตาวิโอดีพนุ่มปิ่งลูกในนิ้งสนับจิตติกรุปกรรมทีปอร์มินไงตรองระบอบวิทยาดีบานซาจูนสนับไปนี้จับแต่คนนะสมรงจ่าสกัดกรรมทีปอร์มินนี่ไปหลงเงียบมาประมวยเทียดนั่งปอร์มินคล้ายเรียงรอยมอง
ខ្ញុំបាទហ៊ុនវុធីលោកហ៊ីឆាយអ្នកមានជាមស៊ីនសាយរួមទាំងសហការីទាំងអស់សូមអរគុណសូមជម្រាបលា